រឿងថ្ងៃហ្នឹងក៏រឿងប្រមាថដែរបងប្អូនរឿងការប្រមាថខ្ញុំតាំងពីដើមខ្ញុំអត់ដែរទៀមទីឲ្យគ្រប់គ្នាមានជំនឿជឿទៅលើរឿងអមនុស្សឬក៏រឿងពាក់ព័ន្ធជាមួយនឹងរឿងអសុរកាយអីទាំងអស់ជាពិសេសរឿងគ្រូអាគមអូមអាមខ្ញុំអត់ដែរទៀមទីឲ្យគ្រប់គ្នាមានជំនឿជឿទៅលើរឿងហ្នឹងទាំងអស់ទេតែការដែលយើងមិនជឿតែយើងប្រមាថគេបើសិនជាយើងមិនជឿយើងមានអបិយជំនឿរបស់យើងធម្មតាយើងអាចលាក់ទុកនៅក្នុងចិត្តរបស់យើងយើងកុំប្រមាថគេ លើកដៃថ្វាយមេកូន OK អញ្ចឹងរឿងនៅក្នុងថ្ងៃនេះគឺជាសាច់រឿងដែលពាក់ព័ន្ធជាមួយនឹងពាក់ព័ន្ធជាមួយនឹងសាច់រឿងរបស់អ្នកដែលប្រមាថទៅលើមន់ឆ្កាងបូជាយ៉ាញ់នៅក្នុងខេត្តមណ្ឌលគិរីជាសាច់រឿងដែលខ្ញុំទទួលបានពីប្អូនប្រុសម្នាក់ហើយរឿងទៅតែកើតឡើងនៅក្នុងអំឡុងឆ្នាំ2023ជាសាច់រឿងមួយដែលដូចជាមេរៀនមួយដែរសម្រាប់ប្រាប់តែអ្នកដែលចូលចិត្តមានដំណើរកំសាន្តអ្នកដែលចូលចិត្តដើរលេងសប្បាយបោះតង់បោះអីនៅតាមបណ្ដាខេត្តឬក៏ទៅតាមបណ្ដាទីព្រៃអីចឹងទៅទាំងអស់គ្នាណារឿងដែលខ្ញុំចង់លើកមកជម្រាបជូនអ្នកទាំងអស់គ្នាសម្រាប់នៅក្នុងរាត្រីយប់មួយនេះគឺជារឿងរបស់ប្អូនប្រុសម្នាក់ដែលគាត់មានឈ្មោះថាផេងផេងភិរមដែលគាត់ជាជាម្ចាស់សាច់រឿងហ្នឹងហើយគាត់ក៏ជាអ្នកដែលនៅក្នុងហេតុការណ៍ទាំងអស់ហ្នឹងដូចគ្នារឿងពាក់ព័ន្ធជាមួយដំណើរកំសាន្តរបស់គាត់ដែលទៅដើរលេងនៅក្នុងខេត្តមណ្ឌលគិរីពាក់ព័ន្ធជាមួយនឹងរឿងឆ្កាងរឿងដែលគេឆ្កាងមន់ថ្វាយមួយមុតតម្រាទៅរបស់ព្រាយអញ្ចឹងកុំឲ្យខាត់ពេលវេលាបងប្អូនទាំងអស់គ្នាយូរខ្ញុំចង់ជម្រាបឲ្យបងប្អូនគ្រាន់តែយល់ពីសាច់រឿងតែប៉ុណ្្នឹងឯងបងប្អូនអាចទុករឿងទាំងអស់នេះជាការស្ដាប់កំសាន្តទៅយើងមិនចាំបាច់មានអបិយជំនឿជឿទៅលើរឿងហ្នឹងទាំងអស់ពេកទេ OK អញ្ចឹងសាច់រឿងរបស់យើងផ្ដើមនៃសាច់រឿងមានបងប្រុសម្នាក់គាត់ឈ្មោះផេងភិរមគាត់បានប្រាប់អំពីដំណើរដើមទងរឿងកើតឡើងនៅក្នុងឆ្នាំ2023នៅក្នុងទឹកដីខេត្តមណ្ឌលគិរីគឺបងប្រុសគាត់មានដំណើរកំសាន្តទៅដើរលេងជាមួយនឹងមិត្តភ័ក្តិរបស់គាត់ឬក៏ក្រុមរបស់គាត់នៅក្នុងនោះមានមនុស្សស្រីចំនួន5នាក់មនុស្សប្រុសមានរហូតដល់8នាក់ជាធីមរបស់ពួកគាត់បានទៅដំណើរកំសាន្តទៅលេងនៅក្នុងទឹកដីមណ្ឌលគិរីពីដំបូងគឺពួកគាត់ចង់ជួលចង់រកជារីសតដែលនៅក្នុងទឹកដីក្រុងសែនមនោរម្យអស់ថ្មបងប្អូនសូមចាំតិច OK ពីដំបូងឡើយគឺពួកគាត់គឺចង់រករបៀបរីសតដើម្បីពួកគាត់ស្នាក់ស្រ័យនៅតែនៅក្នុងចំណោមគ្នាគាត់នឹងមានពួកម៉ាក់គាត់អ្នកដែលគេធ្លាប់ទៅលេងនៅក្នុងទឹកដីមណ្ឌលគិរីគេស្គាល់អំពីទីតាំងនៃការដើរលេងច្រើនបន្ទាប់មកពួកគាត់ក៏សម្រេចគ្នាថាពួកគាត់អត់ទៅជួលរីសតទេគឺពួកគាត់ទៅរកទីតាំងកន្លែងណាដែលគាត់អាចបោះតង់បានតែពួកគាត់បានយកតង់មកជាចុងក្រោយគឺពួកគាត់បានទិញតង់នៅក្នុងទឹកដីខេត្តមណ្ឌលគិរីទាំងអស់យល់ទេតែនៅក្នុងអំឡុងពេលហ្នឹងប្អូនប្រុសភិរមគាត់ក៏ស្គាល់ទឹកដីខេត្តមណ្ឌលគិរីច្បាស់ព្រោះគាត់ធ្លាប់អាសាទៅលេងគាត់ក៏ណែនាំទាំងអស់គ្នាទៅឲ្យទៅកន្លែងមួយទៅបោះតង់នៅកន្លែងមួយតែវានៅក្នុងទឹកដីក្រុងសែនមនោរម្យនៅឡើយទេពួកគាត់ក៏នាំគ្នារៀបចំអីវ៉ាន់របស់គាត់ទៅបោះតង់នៅកន្លែងហ្នឹងពួកគាត់ទៅដល់ភ្លាមគឺល្បាក់នៅក្នុងម៉ោង5ល្ងាចដែលពួកគាត់ទៅបោះតង់នៅកន្លែងហ្នឹងក្នុងយប់ដែលពួកគាត់បានបោះតង់នៅកន្លែងហ្នឹងទាំងអស់គ្នាគឺពួកគាត់នាំគ្នាសប្បាយជាធម្មតាពួកគាត់រីករាយធម្មតាពួកគាត់ក៏អត់មានរឿងអីដែលត្រូវព្រួយបារម្ភព្រោះពួកគាត់ទៅគឺទៅសប្បាយស្រាប់តែស្អែកព្រឹកស្អែកព្រឹកក៏មានអ្នកខ្លះគេងើបនិងអ្នកខ្លះគេអត់ទាន់ងើបតែអ្នកដែលងើបហ្នឹងពួកគាត់ក៏ងើបធ្វើម្ហូបអាហារចំណីដោយពួកគាត់មានយកសាច់ទៅខ្លះមានយកនំប៉័ងទៅទៅក៏ជៀនសុតជៀនពងទាជៀនអីថែមទៅទៅរបៀបដូចអាហារអឺរ៉ុបអញ្ចឹងពួកគាត់ក៏ទទួលទានជុំគ្នាអ្នកដែលអត់ទាន់ងើបក៏ពួកគាត់ទុកឲ្យអ្នកដែលគេងើបគេហូបហើយគេក៏ដើរត្រាច់ចោគេដើរលេងគេដើរលេងទឹកដីព្រៃអ្នកដែលដើរលេងនៅក្នុងទឹកដីព្រៃនោះនៅក្នុងនោះមានទី1ប្អូនផេងសំណាអើផេងសំណាប្អូនផេងភិរមម្នាក់ឈ្មោះផេងភិរមម្នាក់ទៀតឈ្មោះអេឡិច nickname គេអេឡិច ម្នាក់ទៀតឈ្មោះរស្មីម្នាក់ទៀតឈ្មោះវីពួកគាត់មានគ្នា4នាក់មិនអាលិចមិនអាលិចងោលទេនេះអាលិចមិនអាលិចអាគុំទេណាអូខេពួកគាត់មានគ្នា4នាក់តែពួកគាត់បានងើបមុនគេពួកគាត់បានស្រោបស្រស់ស្រូបអាហាររួចពួកគាត់ក៏ធ្វើដំណើរទៅពួកគាត់ក៏បានចេញទៅមើលតាមស្រុកភូមិដែលពួកគាត់មានម៉ូតូជិះពួកគាត់មានម៉ូតូជិះណាពេលដែលពួកគាត់ជិះទៅគាត់ក៏អត់ដឹងថាតើនឹងហៅថាស្រុកភូមិឬឬក៏អត់ទេតែតាមដែលខ្ញុំស្ដាប់មកភូមិដែលពួកគាត់ជិះកាត់ហ្នឹងគឺមានឈ្មោះថានៅចុះពីទីរួមខេត្តក្រុងសែនមនោរម្យមកដល់ភូមិមួយមានឈ្មោះថាប្រលុងភូមិនឹងមួយមានឈ្មោះប្រលុងអាហ្នឹងតាមដែលខ្ញុំស្ដាប់មកណាដែលខ្ញុំគាត់តែគិតទេពួកគាត់ក៏ជិះកាត់កន្លែងហ្នឹងពួកគាត់ធ្វើដំណើរបន្តដំណើររហូតទៅដល់ភ្នំបាយឆៅទៅដល់ទីតាំងដែលពួកគាត់ចង់ទៅលេងទៅដល់ភ្នំបាយឆៅពួកគាត់ក៏នាំនេះចុះថតរូបស្លឹកដោយសារតែអាកាសធាតុពេលព្រឹកវាស្អាតពួកគាត់ក៏នាំនេះចុះថតចុះថតដែរពួកគាត់ទាំងប្រហែលអ្នកដើរលេងនៅពេលព្រឹករហូតដល់ម៉ោង9ទើបពួកគាត់មកដល់ទីតាំងកន្លែងដែលពួកគាត់បានបោះតង់វិញដែលពួកគាត់មកដល់ហ្នឹងក៏អ្នកដែលគេគេងហ្នឹងគេងើបអស់ទាំងអស់គ្នាដល់ពេលងើបអស់ពួកគាត់ក៏មានដំណើរកំសាន្តថាពេលថ្ងៃគឺចង់ជិះដើរលេងចង់ជិះដើរលេងតាមស្រុកភូមិរបស់គេពេលហ្នឹងគឺពួកគាត់កំពុងអង្គុយពិភាក្សាគ្នាម្នាក់ទៀតម្នាក់ស្រីមួយទៀតឈ្មោះនាងគាត់ក៏យករឿងរ៉ាវមួយមកប្រាប់ម្នាក់ឈ្មោះផេងពិរមគាត់ក៏ប្រាប់ថាមុនហ្នឹងពេលដែលពួកប្រុសឯងជិះទៅក្រៅទៅដើរលេងនៅខាងក្រៅមានមិត្តភ័ក្តិរបស់យើងម្នាក់គាត់ទៅបានប៉ះពៀរបស់គេគាត់បានប៉ះពៀរបស់គេនៅកន្លែងមួយតែខ្ញុំអត់ដឹងថារបស់ទាំងអស់ហ្នឹងជារបស់អីហើយគេរៀបដើម្បីអីតែរបស់ហ្នឹងគឺអត់គួរដែលពួកយើងទៅប៉ះពាល់របស់គេឯងម្នាក់ដែលឈ្មោះផេងពិរមហ្នឹងណាគាត់ក៏សួរថាអ្នកណាគេប៉ះពាល់អីរបស់នៅទីណាក៏ម្នាក់ឈ្មោះនាងហ្នឹងប្រាប់ថាចាំគាត់នាំទៅមើលព្រោះគាត់អត់ស្គាល់ថារបស់ហ្នឹងជាអីទេជារបស់អីទេគាត់ក៏ទៅជាមួយនឹងប្អូនផេងពិរមទៅជាមួយនឹងម្នាក់ដែលមានឈ្មោះថាវីហើយនឹងម្នាក់ឈ្មោះនាងនឹង3នាក់ដែលដើរទៅមើលរបស់ហ្នឹងស្រាប់តែពេលដើរទៅដល់ភេរមក៏ប្រាប់ខ្ញុំនៅចំណុចមួយកន្លែងហ្នឹងថាគ្រាន់តែខ្ញុំទៅដល់កន្លែងហ្នឹងភ្លាមស្រាប់តែខ្ញុំភ្ញាក់ខ្លួនព្រឹតរបស់អស់ទាំងនឹងចម្លែកណាស់បងនៅក្នុងហ្នឹងខ្ញុំឃើញមានមន់មួយពណ៌ខ្មៅរោមរបស់វាពណ៌ខ្មៅឃើញគេតដាងស្លាប់វាឡើងយកកំពង់អសីដោតអាហ្នឹងហៅថាមាន់ឆ្កាងឃើញស្រាមាន2កតិនកតិនជនជាតិមាន2ស្រាកតិន2នៅគៀនកន្លែងហ្នឹងមានផ្លែឈើប្រហែលជាមួយកត្រកក៏នៅកន្លែងហ្នឹងមានសត្វឆៅមួយដុំតែអត់ដឹងថាជាសត្វជ្រូកសត្វគោឬក៏សត្វក្របីតែដឹងថាមានសត្វឆៅមួយដុំនៅកន្លែងហ្នឹងហើយក៏មានផ្កាមានអីនៅកន្លែងហ្នឹងដូចគ្នាពេលដែលគាត់ឃើញរបស់ទាំងអស់ហ្នឹងគាត់ភ្ញាក់ខ្លួនព្រឹកគាត់ក៏ដឹងថារបស់ហ្នឹងគឺអត់ស្រួលទេគាត់ក៏សួរថាអ្នកណាគេប៉ះពីរបស់គេក៏ម្នាក់ឈ្មោះនាងហ្នឹងប្រាប់ថាពូម៉ាក់របស់យើងម្នាក់បានប៉ះពាល់របស់គេម្នាក់ហ្នឹងឈ្មោះថាមីងម្នាក់ឈ្មោះលីមីងហ្នឹងអ្នកប៉ះគាត់ក៏ហៅអ្នកទាំងពីរហ្នឹងចេញពីកន្លែងហ្នឹងត្រឡប់មកវិញមកសួរអ្នកទាំងអស់គ្នាដែលនៅកន្លែងនេះថាអ្នកណាគេទៅប៉ះពាល់របស់គេក៏ម្នាក់ឈ្មោះលីមីងហ្នឹងក៏លើកដៃប្រាប់ថាខ្លួនឯងអ្នកអ្នកបានប៉ះពាល់របស់គេគាត់ក៏សួរថាទៅជន់ឬក៏ទៅវាយរបស់គេម្នាក់លីមីងនិយាយថាពីដំបូងគឺគាត់អត់បានចាប់អារម្មណ៍ដោយសារតែវាបាំងមេឈើគាត់អត់បានដឹងទេគាត់ក៏ដើរទៅគាត់ស្មានតែកន្លែងហ្នឹងវាដីហើយស្មានតែកន្លែងហ្នឹងអាកន្លែងដែលបាំងស្លឹកឈើហ្នឹងយ៉េះវាអត់ផុងអញ្ចឹងស្រាប់តែគាត់បោះជើងដើរទៅជន់ទៅផុងជន់ទៅផុងគាត់នឹងក៏ធ្វើឲ្យដួលមន់ឆ្កាងគេអាលុំមន់ឆ្កាងគេអាលុំមន់ឆ្កាងគេហើយគាត់អត់លើកឲ្យគេទៀតលីមិញថាគាត់មិនហ៊ានលើកគាត់ប្រើពាក្យថាគាត់អត់ហ៊ានទៅប៉ះពាល់តែគាត់យកជើងឆ្កឹះអានឹងសួរថាសេចក្តីប្រមាថឬក៏អ្នកឯងអត់ដឹងបងប្អូនស្ដាប់អ្នកទាំងអស់នេះយល់អត់ បើសិនជាបងប្អូនបងប្អូនហ៊ានគាត់និយាយថាគាត់អត់ហ៊ានអត់ហ៊ានលើកមន់នឹងទៅឆ្កាងវិញទេគាត់អត់ហ៊ានយកដៃទៅចាប់ទេចុះហេតុអីបានត្រូវយកជើងទៅឆ្កឹះរបស់គេគាត់ថាគាត់យកជើងឆ្កឹះមន់ឆ្កាងហ្នឹងឲ្យចូលទៅកលៀតវិញមិនក៏តែឯងប្រមាថគេចឹងពេលហ្នឹងគឺមានម្នាក់ឈ្មោះហុងម្នាក់ឈ្មោះហុងនិងនាងអ្នកទាំងពីរហ្នឹងក៏សុំកម្មាទោសជំនួសហើយក៏លើកមន់ឆ្កាងទៅដាក់ឲ្យគេវិញក៏រៀបចំកន្លែងហ្នឹងមានលំដាប់ទៅវិញហើយម្នាក់លីមិញគឺអត់មានខ្វល់ខ្លាចរឿងអីទាំងអស់ព្រោះគេកូនចៅចិនគេអត់មានអបិយជំនឿទេបងសុំប្រាប់អូនឯងមួយម៉ាត់រឿងនេះបងពមៀនទាំងអូនឯងបងពមៀនទាំងអ្នកដែលប្រមាថគ្រាន់តែប្រាប់គ្រាន់តែប្រាប់ណាអូនឯងខ្សែចិនមិនខ្សែចិនដល់ដឹងអូនឯងចង់លេងជាមួយផ្លូវស្រុកខ្មែរសាក់បន្តិចទៅបើសាក់បន្តិចយល់ទេគាត់ធ្វើដូចគាត់នឹងអត់ខ្វល់គាត់ដើរមកដល់កន្លែងតង់គាត់មកហូបអីគាត់និយាយលេងសើចធម្មតាអញ្ចឹងប្អូនភេងភិរមគាត់ក៏និយាយថាលីមេងប្រូឯងអត់ត្រូវធ្វើចឹងទេព្រោះពួកយើងបានមកលេងទឹកដីរបស់គេហើយពួកយើងកំពុងតែនៅក្នុងទឹកដីដែលអាចនិយាយថាទោះវាមិនមែនជាព្រៃជ្រៅក៏ដោយតែយើងកំពុងនៅកន្លែងគេហើយរបស់ដែលគេយកមកសែនគេមិនមែនអត់មានហេតុផលទេច្បាស់ជាគេសែនទៅលើរឿងអីហើយប្រូឯងយ៉ាងណាក៏ដោយក៏ប្រូឯងត្រូវសុំទោសគេដែរអញ្ចឹងណាតែលីមីងគឺគាត់អត់ព្រមគាត់ថាគាត់អត់ដឹងសុំទោសអ្នកណាគាត់អត់ដឹងថាគាត់ត្រូវសុំទោសទៅលើអ្នកណាគាត់ចង់សម្ដៅថាឲ្យគាត់ទៅសុំទោសមនុស្សហើយគាត់ទៅសុំទោសខ្មោចយល់ទេកូននឹងឆ្លើយហ្មងខ្ញុំនិយាយមែនកូននឹងចេញច្រកចេញមកពីលហ្មងក៏លីមីងគាត់អត់ចង់និយាយអីច្រើនគាត់បានត្រឹមតែរឿងប្រូឯងនេះចឹងតាមតែប្រូឯងទៅពួកគាត់ក៏អត់និយាយរឿងហ្នឹងពួកគាត់ក៏នាំគ្នាទាញម៉ូតូជិះរៀងខ្លួនតែមានអ្នកនៅយាមតង់ពីរនាក់មានអ្នកយាមតង់ពីរនាក់ក្រៅពីហ្នឹងគេជិះល្បាតតាមភូមិគេជិះដដែលលេងតាមភូមិរហូតដល់ម៉ោង3ល្ងាចទើបពួកគេត្រឡប់មកវិញពេលដែលពួកគេត្រឡប់មកវិញហ្នឹងអ្នកដែលចាំតង់ពីរនាក់ហ្នឹងណាក៏ហៅអ្នកទាំងអស់ហ្នឹងថាមកពួកគេមានការនិយាយតិចពួកគេមានការនិយាយអ្នកដែលនៅយាមតាំងពីរនាក់ហ្នឹងក៏និយាយប្រាប់រឿងរ៉ាវថាពេលដែលពួកប្រូ NC ឯងនាំគ្នាទៅហ្នឹងពួកខ្ញុំនៅចាំខ្ញុំនៅចាំតង់ណាក៏មានខ្ញុំអត់ដឹងថាអ្នកភូមិឬក៏អ្នកណាទេគេបានមកសួរពួកខ្ញុំព្រោះនៅកន្លែងបោះតង់ហ្នឹងគឺមានតែពួកគាត់ទេគេមកសួរខ្ញុំថាអ្នកណាគេទៅរុករើកន្លែងរបស់គេពូនឹងដូចជនជាតិដើមភាគតិចចឹងគាត់និយាយដើនដើនខ្លួនគាត់ខ្មៅមកសួរថាអ្នកណាគេទៅរុករើរុករៀនកន្លែងរបស់គេពួកគាត់ដំបូងគាត់ថាគាត់អត់ហ៊ានឆ្លើយថាក្រុមរបស់ពួកគាត់ទេអ្នកដែលឆ្លើយឆ្លងជាមួយគេហ្នឹងប្រាប់ថាអត់ដឹងអត់ដឹងទេក៏អ៊ំប្រុសម្នាក់ហ្នឹងនិយាយថាបើគាត់ដឹងថាអ្នកណាគេមករើរើរុះកន្លែងរបស់គេណាគេនឹងប្រើព្រាអីទៅកាត់កមកដោយសារតែកន្លែងហ្នឹងគឺកន្លែងដែលគេរៀបសក្ការៈឧបជាបូជាយញ្ញទៅលើព្រាយនៅកន្លែងហ្នឹងគឺមានព្រាយមួយមានឈ្មោះថាព្រាយក្រមុំនៅនឹងមានព្រាយមួយខ្ញុំនិយាយបើកវងកញ្ចក់ឡើងនេះបន្តិចតានឹងមកប្រាប់ថាកន្លែងដែលគេសែនបូជាយញ្ញហ្នឹងណាគឺកន្លែងដែលគេគោរពបូជាយញ្ញទៅកាន់ព្រាយមួយមានឈ្មោះថាព្រាយក្រមុំហើយព្រាយក្រមុំហ្នឹងណាគឺមិនមែនព្រាយចេញមកពីក្នុងព្រៃទេព្រាយហ្នឹងគឺនៅលើភ្នំដោះក្រមុំខេត្តមណ្ឌលគិរីក្រុងសែនមនោរម្យឲ្យច្បាស់កូនឲ្យច្បាស់តានឹងនិយាយច្បាស់ព្រាយមិនមែនចេញមកពីព្រៃមិនមែនព្រាយនៅក្នុងភូមិតែព្រាយនេះចុះពីលើកពូលភ្នំមកព្រាយនឹងគឺជាព្រាយនៅលើភ្នំដោះក្រមុំក្រុងសែនមនោរម្យបើសិនជាគាត់ដឹងថាអ្នកណាហ៊ានមកលេងជាមួយរឿងហ្នឹងគាត់អត់ឲ្យអ្នកនឹងរួចខ្លួនទេគេមកបញ្ជាក់ច្បាស់ច្បាស់តានឹងដើរទៅរុះរើរុះរើយ៉ាងម៉េចទេឃើញតានឹងលើកគ្រឿងតង្វាយទាំងអស់ហ្នឹងមិនដឹងថាយកទៅផ្ទះឬក៏ទៅរៀបនៅកន្លែងផ្សេងអត់ដឹងទេពេលហ្នឹងគឺលីមិញចាប់ផ្ដើមមានអារម្មណ៍រៀងផ្អែមមាត់ផ្អែមករស្មីនាងនិងប៉3នាក់ស្រីស្រីពួកគាត់ក៏និយាយគ្នាថានាំគ្នាទៅជួលរីសតដេកវិញហីមិនបាច់បោះតង់នៅហ្នឹងទេហីដោយសារពួកគាត់រៀងខ្លាចក៏បបួលគ្នាទៅជួលរីសតទៅជួលរីសតនៅផ្លូវដាក់ដាំរត់ទៅជួលរីសតនៅហ្នឹងណាពេលហ្នឹងភេងភិរមក៏គាត់និយាយ គាត់ថាទៅឲ្យហើយទៅកុំតន់ឲ្យមេយប់តន់លីមីងចាប់ផ្ដើមលេងនិយាយរឿងហ្នឹងពួកគាត់ក៏សម្រេចចេញពីកន្លែងហ្នឹងមកទាំងអស់ក៏មកជួលរីសតបាតដេកមែនចំនួន2ទៅ3បន្ទប់ពួកគាត់មកជួលនៅម្ដុំផ្លូវដាក់ដាំស្រាប់ឲ្យតន់នៅផ្លូវដាក់ដាំពួកគាត់ក៏មកជួលឲ្យស្រីស្រីបែកទៅស្រីស្រីប្រុសប្រុសបែកមកខាងប្រុសប្រុសយប់ឡើងពួកគាត់ក៏នាំគ្នាផឹកស៊ីនៅកន្លែងដែលពួកគាត់បានទៅជួលរីសតហ្នឹងគាត់ក៏ទៅជួលចក្រានគេដើម្បីអាំងសាច់ស្រុកហ្នឹងវិទ្យាកូនស្រុកហ្នឹងវិទ្យាកូនឯងយល់ថាយប់ឡើងពួកគាត់ជួលណាជួលជួលកញ្ចោះជួលចក្រានបកាត់ភ្លើងអាំងសាច់អំឡុងពេលដែលកំពុងអង្គុយអាំងសាច់ញ៉ាំជុំគ្នារហូតដល់ម៉ោង10យប់រហូតដល់ម៉ោង10យប់ណាចក្រានអាំងសាច់គាត់ចក្រានហ្នឹងគឺចក្រានចក្រានដែកទេអាជើង4ណាបកាត់ភ្លើងអាំងសាច់ស្រាប់តែផ្ទុះល្ងើកភ្លើងហ្នឹងផ្ទុះដៀងមកទៅហឹងដូចយើងដាក់ហ្គាសចូលចឹងដូចផ្ទុះហ្គាសចឹងក៏ដៀងល្បិចផ្កាភ្លើងឲ្យស្ងាត់ម្នាក់ម្នាក់ស្លន់ទាំងអស់ស្លន់ទាំងអស់គ្នាបិចផ្កាភ្លើងព្រិចព្រិចដល់ពេលអញ្ចឹងម្នាក់ម្នាក់ក៏នាំគ្នាយកទឹកទៅប្រលត់យកទឹកទៅប្រលត់ទាំងអស់គ្នាទៅប្រលត់ណាកុំថាតែអ្នកទាំងអស់គ្នាដែលនៅហ្នឹងសូម្បីតែអ៊ីអនាម័យដែលគាត់អ្នករៀបចំនៅកន្លែងហ្នឹងគាត់ក៏និយាយដែរអំឡុងពេលដែលពួកគាត់ទៅប្រលត់ទឹកហ្នឹងណាម្នាក់ម្នាក់គឺលឺសំឡេងសើចចេញពីខាងក្រោយកញ្ចុះមកហ្មងគាត់ឯងយល់ថាពងប្រលត់ប្រលត់ចឹង លឺសំឡេងសើចមកម្នាក់ម្នាក់សលេចមើលទាំងអស់សំបីតាអ៊ីអនាម័យហ្នឹងក៏ដោយក៏គាត់ក៏លេចទៅមើលដែរថាអ្នកណាអ្នកសើចសំឡេងអ្នកណាអ្នកសើចសំឡេងហ្នឹងជាអ្នកណាអ្នកសើចហ្នឹងសួរពីមួយលឺអត់លឺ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 អ៊ំស្រីហ្នឹងក៏ថាគាត់លឺដែរគាត់ថាគាត់លឺដែរចុះអ៊ំនៅហ្នឹងដែលធ្លាប់មានលឺគេសើចចឹងអត់អត់ទេក្មួយតំលើកទី1តំលើកទី1ដែលលឺសំឡេងសើចណែឯងកុំលោលេងទឹកដីប្លូគីរីវើយ ស្រាប់តែបាត់មាត់បាត់កគ្រប់គ្នាតនឿងខ្លាំងតនឿងខ្លាំងមែនទេលីប្អូនភេងពីរំណាគាត់នៅសួរលីមីងដដែលដដែលលីមីងប្រូប្រូឯងប្រូឯងទៅឈូសរបស់គេមែនសួរបច្ចៈយ៉ាខ្ញុំបានយកជើងឆ្កឹះមែនតែខ្ញុំអចេតនាអានឹងមិនមែនហៅថាអចេតនាទេអានឹងហៅថាប្រូឯងប្រហើនហើយប្រូឯងប្រហើន លីមីងនៅតែនិយាយថាខ្លួនឯងអចេតនាអត់បានសាងរឿងយល់ទេពួកគាត់ក៏ដេញគ្នានាំគ្នាចូលគេងអស់ហើយបានតែជប់និយាយស្អែកចាំទៅសុំទោសគេស្អែកចាំទៅសុំទោសពួកគាត់ក៏នាំគ្នាចូលដេកអស់រហូតដល់ព្រឹកឡើងព្រឹកឡើងនាំគ្នាទាញម៉ូតូថាទៅកន្លែងបោះតង់ហ្នឹងហើយជិះទៅរ៉ូគីឡូនៅម្ដុំហ្នឹងមានមានភ្ញៀវនៅហ្នឹងណាមានអ่ะមានភ្ញៀវមានអ្នកភូមិគេនៅហ្នឹងណាសួរគេ មែនដូចតែពួកគាត់បាននិយាយចឹងគឺនៅហ្នឹងមានមែនមានអ្នកភូមិពួកគាត់ក៏ចូលទៅសួរក៏ចូលទៅសួរទៅគេក៏ណែនាំឲ្យពួកគាត់ហ្នឹងឡើងទៅភ្នំដោះក្រមុំទៅអុជធូបសែននៅភ្នំដោះក្រមុំហ្នឹងទៅឡើងទៅអុជធូបទៅយល់ទេកូនឡើងទៅពួកគាត់ក៏ធ្វើតាមអ្វីដែលអ្នកភូមិហ្នឹងប្រាប់ពួកគាត់ទាំងអស់គ្នាគឺឡើងទៅលើភ្នំដោះក្រមុំឡើងទៅអុជធូបសុំទោសអឺអ្នកថែរក្សានៅភ្នំដោះក្រមុំអ្នកដែលថែរក្សាភ្នំដោះក្រមុំមកកូនមិនមែនខ្មែរណាជនជាតិទេ យាយនោះជនជាតិយាយដោះមុខហ្នឹងជនជាតិនៅលើភ្នំភ្នំជនជាតិទេពួកគាត់នាំគ្នាឡើងទៅអុជធុកសែនសុំកម្មាទោលាមាត់លាកលាមាត់លាកកូនលាមាត់លាកឲ្យពួកគាត់ក៏ចុះមកវិញចុះមកវិញពេលដែលចុះមកវិញលីមីងខ្លួនឯងលីមីងខ្លួនឯងល្អិលម៉ូតូបោកល្អិលម៉ូតូព្រោះអ្នកធ្លាប់ទៅទៅទៅខាងហ្នឹងដឹងហើយអ្នកធ្លាប់ទៅមណ្ឌលគិរីឡើងភ្នំហ្នឹងដឹងហើយ គាត់ល្អិលម៉ូតូវាចោតល្អិលដួលម៉ូតូបោករាវចុះមកគាត់ដួលពីរនាក់ដួលប្រាវមកគាត់ប្រាវមកហ្នឹងលីមីងគាត់និយាយថាចេះស្ដាប់ហ៎ពូម៉ាក់ខ្លះគេជិះចុះទៅមុនអ្នកខ្លះគេនៅក្រោយហើយគាត់ដួលដួលលើកណ្ដាលប្រាវចឹងទៅមានមនុស្សស្រីចំណាស់ចងពងចងពងចងពងណាមនុស្សស្រីចងពងពណ៌ឈាមជ្រូក មនុស្សស្រីម្នាក់ហ្នឹងណាមនុស្សស្រីម្នាក់ហ្នឹងអើតក្បាលមកមើលចេះអើតក្បាលឈោនៅពីចង្ងាយតែអើតមកមើលចេះអើតមកមើលភ្នែកអ្នកហ្នឹងមុតខ្លាំងណាស់ភ្នែកអ្នកហ្នឹងមុតភ្នែកអ្នកហ្នឹងក៏ហមខ្លាំងទេដែលមើលមកកាន់គាត់ តែតំណងតែគាត់ដឹងស្មារតីវិញគាត់ថាគាត់រោគអ្នកនឹងអត់ឃើញហ្នឹងគាត់ថាគាត់រោគគេអត់ឃើញគាត់ក៏ដឹងថាគាត់ជាមេដែលនាំហេតុឲ្យមានរឿងនឹងកើតឡើងលីមិញដឹងខ្លួនឯងលីមិញទាមកបំពេញវិញទាំងថ្ងៃទាមកវិញណាតោះ bro ទាំងអស់គ្នាស៊ីខ្ញុំទៅផ្ទះវិញទៅបំពេញវិញហីព្រោះខ្ញុំខ្ញុំដឹងខ្លួនឯងខ្ញុំខុសហើយខ្ញុំចង់ទៅផ្ទះវិញអញ្ចឹងណាម្នាក់ម្នាក់ក៏ថាអើទៅទៅវិញក៏បាននាំគ្នារៀបចំអីវ៉ាន់ចេញមកវិញរហូតមកកាត់មកកាត់ព្រៃមួយដែលមានឈ្មោះថាកៅសមាមកឈប់នៅកន្លែងតាមួយហៅថាតាងើយគ្រប់គ្នាជិះឡានមកក៏ប្រាប់តកងឡានឲ្យឈប់នឹងកន្លែងលោកតាមួយដែលមានឈ្មោះថាតាងើយតាថ្ងៃហ្នឹងអ្នកដែលធ្លាប់ជិះកាត់ផ្លូវកៅសមាមណ្ឌលគិរីដឹងច្បាស់ឈប់នៅកន្លែងហ្នឹងចុះឲ្យធូកទៀតដើម្បីសុំសុខសប្បាយដើម្បីសុំសុខសប្បាយហ៎ឲ្យធូកឲ្យពួកគាត់ក៏ឡើងឡានជិះចេញមកទៀតអត់ទាន់មកដល់ស្នួលកញ្ចេះទេកូនទឹមតផត់ទឹមតផត់ព្រៃកៅសមាចិត្តចូលអាការ3ចិត្តចូលអាការ3កូនពួកគាត់គ្រាន់តែជិះកាត់ចិត្តចូលដល់ភូមិគ្រាន់តែជិះចិត្តចុះឮសំឡេងម្ដាយគាត់ហៅឲ្យទៅផ្ទះ3ដងគាត់ថាសំឡេងដែលគាត់ឲ្យឮគេឲ្យគាត់ឮនឹងគឺសំឡេងម្ដាយរបស់គាត់អ្នកហៅគាត់ឲ្យទៅផ្ទះ3ដងលីមីងចាប់ផ្ដើមច្បុកច្បល់លីមីងតនឹងខ្លាំងណាស់លីមីងចាប់ផ្ដើមច្បុកច្បល់ហើយចាប់ផ្ដើមខ្លាចចាប់ផ្ដើមខ្លាចកូនខ្លាចរហូតដល់ពួកគាត់ធ្វើដំណើរផុតពីខេត្តមណ្ឌលគិរីចូលទឹកដីក្នុងខេត្តកញ្ចេះដល់ស្នួលកញ្ចេះផ្លូវបំបែកមកដល់កន្លែងហ្នឹងគាត់ក៏ចាប់ផ្ដើមរបៀបដូចថាដឹងកំហុសខ្លាំងអញ្ចឹងណាគាត់ក៏សុំទាំងអស់គ្នាអ្នកដែលនៅហ្នឹងថាកុំឲ្យប្រាប់រឿងហ្នឹងតែម៉ាក់គាត់គ្រប់គ្នាសុំមកកុំប្រាប់រឿងហ្នឹងតែម៉ាក់គាត់កុំឲ្យម៉ាក់គាត់ដឹងអញ្ចឹងណាគេក៏ជួយលាក់ឲ្យទៅអ្នកណាខ្លះចូលរួមក្នុងរឿងហ្នឹងម៉ែនិយាយមិញណាកូនម៉ែគាត់និយាយគាត់ឲ្យស្ដាប់យល់ពីក្បាលដំបងរឿងថាពីដើមហេតុមិនទេណាម៉ែអត់តនិយាយសាច់រឿងគេកាត់ទេណាម៉ែអត់តនិយាយទេណាកូនម្នាក់ម្នាក់អឺអត់អីអត់អី friend អត់អីទេ bro ខ្ញុំអត់ប្រាប់ម៉ាក់ bro ឲ្យយើងហ្នឹងឯងបើគាត់សួរថាយើងមកសប្បាយសប្បាយធម្មតាទៅពួកគាត់ត្រឡប់មកដល់ពេញរៀងរៀងខ្លួនទាំងអស់មកដល់ពេញរៀងរៀងខ្លួនរឿងក៏អត់បានកាត់ឡើងព្រោះគេអត់តន់កាច់អ្នកឯងឥឡូវគេអត់តន់កាច់អ្នកឯងឥឡូវទេយល់ទេកូនរឿងហ្នឹងរំលងមកបានស្ទើរតែកន្លះខែកូនស្ទើរកន្លះខែអត់តន់មានរឿងអីកាត់ឡើងទេកន្លះខែក្រោយកន្លះខែក្រោយកូនរឿងគ្រោះថ្នាក់ចរាចរណ៍រឿងគ្រោះថ្នាក់ចរាចរណ៍កូនលីមីងដប់សង្សារនិងប្អូនសង្សារស្រាប់ហ៎លីមីងដប់ប្អូនសង្សារនិងសង្សារខ្លួនឯងទៅផ្ទះដប់ទៅផ្ទះមក6:77យប់ម៉ោង6:77យប់រឿងអត់កើតឡើងទៅលើលីមីងអ្នកឃើញទេអ្នកដែលឃើញគឺសង្សារលីមីងកំពុងជិះម៉ូតូសុកសុកណាអ្នកទាំងអស់នេះសង្សារលីមីងហ្នឹងនិយាយថាចេះមានម៉ូតូមួយជិះវ៉ាគាត់ស្ដាប់ឲ្យតន់ណាមានម៉ូតូមួយជិះវ៉ាគាត់ហើយអ្នកដែលជិះពីក្រោយម៉ូតូហ្នឹងម្នាក់ហ្នឹងស្លៀកពាក់ពណ៌ខ្មៅតម្លាក់សក់ឡើងសពងជិះកាត់ពីមុខគាត់កាត់មុខម៉ូតូគាត់ហើយម៉ូតូហ្នឹងបាំងគាត់គាត់មើលទៅខាងមុខអត់ឃើញស្រាប់តែគាត់ងាកបន្តិចទៅក៏មានអាទេសដឹកបន្លែមួយអាទេសដឹកបន្លែមួយណាបុកគ្នាជាមួយគាត់មកបុកម៉ាំងចឹងទៅខ្ទប់ខ្លួនលីមីងហ្នឹងណាខ្ទប់ខ្លួនជាមួយហ្នឹងអាទេសដឹកបន្លែហ្នឹងម៉ាំងខ្ទប់ជាប់ហ្នឹងអាហ្នឹងបងលីមីងបាត់មាត់ឈឹងស្លាប់បាត់ឈឹងយកទៅពេទ្យ scan មើលប្រេះឆ្អឹងទ្រូងទាំងអស់ប្រេះឆ្អឹងទ្រូងកដាលកូនប្រេះឆ្អឹងត្រុតឆ្អឹងនឹងបុកចូលសួតតែគេអត់តឲ្យហែងងាប់ទេប្រេះគេអត់តឲ្យអ្នកឯងទៅទេសង្សារលីមីងហើយនឹងលីមីងហើយនឹងប្អូនលីមីងអត់កើតអីសោះកើតអីតែលីមីងមួយឯងបុកខ្ទប់ជាប់នឹងលមាក់ដែកណាយកទៅ scan កូនទ្រូងហ្នឹងឆ្អឹងទ្រូងកន្លែងហ្នឹងកូនប្រេះឆ្អឹងទ្រូងហើយច្រឹងហ្នឹងផតចូលក្នុងទៀតលីមីងអត់ដឹងខ្លួនចិត្ត5 6ថ្ងៃអត់ដឹងខ្លួនអត់ដឹងខ្លួននៅក្នុងការសម្រាប់ព្យាបាលរហូតដឹកលីមីងទៅព្យាបាលនៅវៀតណាមទៅវៀតណាមទៅទៅព្យាបាលនៅវៀតណាមដឹងថាមានរឿងអីកើតឡើងកន្លែងនេះភេងភិរមគាត់និយាយថាគាត់អត់ច្បាស់គ្រាន់តែគាត់ឮពីប្អូនរបស់លីមីងនិយាយ ពេលដែលដឹកលីមីងទៅដល់វៀតណាមទៅព្យាបាលនៅវៀតណាមណាដឹងលីមីងនិយាយថាម៉េចទេលីមីងប្រាប់ថាកុំឲ្យពេទ្យចូលមកចិត្តគាត់ព្រោះពួកនឹងមិនមែនពេទ្យទេពួកនេះមិនមែនពេទ្យទេស្មាតទោសខ្ញុំនិយាយតាមរឿងណាលីមីងគាត់ឃើញពេទ្យវៀតណាមហ្នឹងណាគាត់ថាសិតតាជនជាតិដើមភាគតិចជនជាតិដើមភាគតិចថាពេទ្យឯណាស្លៀកពាក់ដូចជនជាតិភ្នងអញ្ចឹងនិយាយប្រាប់ម៉ែខ្លួនឯងថាអត់ឲ្យពេទ្យហ្នឹងចូលមកទេប្រាប់ថាម៉ែម៉ែម៉ែកុំឲ្យពេទ្យហ្នឹងកុំឲ្យពួកហ្នឹងចូលមកចិត្តខ្ញុំហើយពេទ្យសោះហ៎ម៉ែសួរថាថៃអត់ឲ្យពេទ្យចូលមិនមែនពេទ្យទេសិតជនជាតិដើមម៉ែសិតភ្នងម៉ែសិតពួកភ្នងប្រាប់ណាកុំលោលេងមួយគេកុំលោលេងមួយគេលីមីងសម្រាប់ជាបាននៅពេទ្យវៀតណាមមួយខែកន្លះទើបបានធូរតែអមឆ្អឹងហ្នឹងនៅអមឆ្អឹងហ្នឹងនៅអមឆ្អឹងហ្នឹងកូនយកលីមីងមកដល់ស្រុកខ្មែរវិញយកមកដល់ស្រុកខ្មែរវិញណាយកមកដល់ស្រុកខ្មែរមកដេកសម្រាប់ជាបាននៅផ្ទះស្ដាប់ឲ្យតាន់មកដេកជាបានសម្រាប់នៅផ្ទះលីមីងគាត់ចាប់ផ្ដើមរបៀបដូចថាមិនដឹងថាគាត់ប៉ះចំក្បាលខ្លួនឯងគាត់ឬក៏គាត់មិនប៉ះក្បាលអត់ដឹងទេតែដឹងថាម្យ៉ាងថាលីមីងចាប់ផ្ដើមនិយាយលេងដឹងខ្យល់អីចាប់ផ្ដើមនិយាយអីប្លែកប្លែកពេលខ្លះទៅក៏ដឹងរឿងពេលខ្លះទៅក៏រៀងឡប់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 រៀងឡប់ឡប់យល់ទេកូនងាកទៅម្នាក់ទៀតដែលផ្សំគំនិតជាមួយតែគ្រាន់ថាម្នាក់នោះអត់បានប្រមាថតែម្នាក់នឹងលាក់រឿងលាក់ត្រង់អីលាក់ត្រង់ពេលដែលភិរមសួរទៅលីមិញថាទាត់ទាត់របស់គេអត់លើរបស់គេហ្នឹងណានៅមានរឿងមួយទៀតម្នាក់នឹងអត់ហ៊ាននិយាយដោយម្នាក់នឹងនិយាយថាអត់ហ៊ាននិយាយព្រោះនៅក្នុងទឹកដីហ្នឹងអត់ហ៊ាននិយាយប្រាប់ពេលហ្នឹងថាលីមិញណាមិនមែនត្រឹមតែជន់របស់គេអាលុំមកទេណាយកជើងឆ្កឹះរបស់គេហើយស្ដោះទឹកមាត់ឲ្យគេនៅកន្លែងហ្នឹងទៀតតែអត់ស្ដោះចំកន្លែងគ្រឿងពិធីហ្នឹងឯងរបៀបដូចថាយកជើងឆ្កឹះឲ្យដើរផុតបន្តិចមកស្ដោះទឹកមាត់ធ្វើស្ដោះទឹកមាត់ម្នាក់នឹងក៏រួចខ្លួនដែរអ្នកដែលចូលដៃចូលជើងជាមួយលាក់រឿងហ្នឹងអត់សុំកម្មាទោសគេអត់សុំកម្មាទោសគេម្នាក់នឹងណាកូនធ្លាក់ពីលើកម្មចរាផ្ទះខ្លួនឯងធ្លាក់ពីលើកម្មចរាផ្ទះខ្លួនឯងណាកូនបុកឆ្អឹងជំនីនេះបុកឆ្អឹងនេះបុកឆ្អឹងឆ្អឹងដងក្បិតនេះកូនធ្លាយនៅស្មានេះភ្លុតធ្លាយដែរធ្លាយនៅហ្នឹងកូនអ្នកនឹងក៏និយាយថាមានអ្នកច្រានគាត់មានគេច្រានគាត់គាត់ធ្លាក់ពីលើកម្មចរាមកឆ្អឹងគាត់គាត់ផ្កាប់មុខទៅមុនចេះគាត់ផ្កាប់មុខទៅមុនណាអាឆ្អឹងក្បិតនេះឆ្អឹងដងក្បិតស្មានោះបុកជាមួយនឹងកម្មចរានោះបុកឆ្អឹងនោះធ្លុះចេញមកចេះអ្នកនឹងនិយាយថាមានអ្នករុញរឿងនឹងក៏គាត់ប្រាប់អ្នកទាំងអស់គ្នាដែលបានទៅបោះតង់ថាឲ្យប្រយ័ត្នខ្លួនគេត្រឡប់មកសងសឹកវិញហើយគេត្រឡប់មកសងសឹកលីមីងក៏ចូលពេទ្យម្នាក់នឹងក៏ដេកពេទ្យដែរគាត់ប្រាប់ថាអ្នកដែលធ្លុះស្មានឹងនិយាយប្រាប់គេគ្រប់គ្នាថាប្រយ័ត្នខ្លួនអញលីមីងត្រូវហើយទើបម្នាក់នឹងហ៊ាននិយាយរឿងលីមីងស្ដោះទឹកមាត់ដាក់កន្លែងគេយល់ទេតែម្ដាយរបស់អ្នកនឹងណាកូនម្ដាយរបស់អ្នកនឹងណែខ្ញុំប្រាប់មួយណាកុំលោលេងមួយបងប្អូនជនជាតិដើមភាគតិចណាកុំលោលេងខ្ញុំប្រាប់ខ្ញុំជាអ្នករស់នៅក្នុងស្រុកពេជ្រចិន្តាបជ្រៃមេប៉ៃខេត្តមណ្ឌលគិរីខ្ញុំស្គាល់ជនជាតិច្បាស់ហើយម្ដាយម្នាក់ដែលធ្លុះនឹងណាពេលដែលកូនគាត់រៀបរាប់ទៅគាត់ដឹងថាកូនគាត់ប៉ះពៀរបស់គេគាត់ក៏បានឲ្យគេរៀបចំអាចារ្យគេរៀបចំសែនសែនរបស់សែនអីឲ្យគេឆ្កាងមន់សងគេវិញនឹងខ្លួនឯងអត់បានប្រព្រឹត្តផងគ្រាន់តែលាក់រឿងម្ដាយគេដឹងហែងសំកណិតហើយរៀបចំគ្រឿងតបាយគេសែនមន់ឆ្កាងឲ្យគេវិញសែនមន់ឆ្កាងឲ្យគេពីរកូនម៉ែអ្នកនឹងសែនមន់ឆ្កាងពីរឲ្យគេរួចផុតអ្នកនឹងទៅងាកមកលីមីងនិយាយម្ដងដឹងម្ដងអត់ម្ដងដឹងម្ដងអត់អ្នកទាំងអស់នេះចាំបានទូអត់តែខ្ញុំនិយាយឈ្មោះម្នាក់ឈ្មោះរស្មីឯងរស្មីគាត់អត់បានដឹងនៅក្នុងរឿងហ្នឹងឯងព្រោះពេលហ្នឹងរស្មីជាមួយហ្នឹងម្នាក់ឈ្មោះអេលិចវីជាមួយហ្នឹងភិរមពួកគាត់4នាក់អត់បាននៅក្នុងហេតុការណ៍ពេលដែលលីមីងទាត់របស់គេឯងពេលនោះពួកគាត់ជិះទៅដើរលេងឯងយល់ទេអញ្ចឹងម្នាក់ឈ្មោះរស្មីហ្នឹងក៏គាត់អត់បានដឹងរឿងឲ្យស៊ីជម្រៅឲ្យគាត់ក៏អត់ស្គាល់គ្រឿងតង្វាយអីទាំងអស់ហ្នឹងដែរអ្នកដែលដឹងរឿងហ្នឹងច្បាស់គឺនាងម្នាក់ឈ្មោះនាងដែលដឹងរឿងហ្នឹងទៅជាម្នាក់ឈ្មោះរស្មីហ្នឹងណាដឹងគាត់និយាយថាម៉េចទេគាត់ដេកយល់សពឃើញគាត់ដេកយល់សពណាយល់សពហ្នឹងចម្លែកហ៎ នៅក្នុងយល់សពរបស់រស្មីហ្នឹងគឺឃើញមនុស្ស4នាក់ក្នុងហ្នឹងមានមួយឈ្មោះលីមីងទី2ម្នាក់ទៀតឈ្មោះមករាទី3ម្នាក់ទៀតឈ្មោះជុននិងម្នាក់ទៀតហ្នឹងឈ្មោះនាងហ្នឹងម្នាក់ឈ្មោះនាងឃើញ4នាក់ហ្នឹងនៅក្នុងសពហ្នឹងណាឃើញ4នាក់ហ្នឹងអូនិយាយភូសបលកូនឃើញ4នាក់ហ្នឹងមកហៅគាត់ថាទៅលេងជ្រោះប៊ូស្រាស្ដាប់ឲ្យតន់ណានៅក្នុងសពហ្នឹងឃើញ4នាក់ហ្នឹងមកហៅគាត់ថារស្មីអើយទៅលេងប៊ូស្រាអត់ទៅមណ្ឌលគិរីលេងប៊ូស្រានៅក្នុងយល់សពហ្នឹងគាត់ថាគាត់ហ្នឹងព្រមទៅជាមួយគេទៀតគាត់ថាទៅទៅថាពេលហ្នឹងពួកគាត់នាំគ្នាឡើងឡានថាជិះទៅហ្នឹងថាជិះអូឃើញស្រុកភ្នំឃើញភូមិមានផ្ទះមានផ្ទះវិឡាមានអីច្រើនណាស់ស្រាប់តែគាត់ថាជិះជិះជិះហ្នឹងថាទៅដល់ទៅដល់ជ្រោះប៊ូស្រាស្រាប់ពេលដែលគាត់ទៅដល់ហ្នឹងគាត់ឃើញជនជាតិដើមភាគតិចគេបដើកបីអានេះនៅក្នុងយល់សពឯណាឃើញគេបដើកបីគាត់នឹងយល់ព្រលឹងរបស់គាត់នឹងក៏សួរតែកាម្នាក់ឈ្មោះនាងនឹងថាគេធ្វើអីម្នាក់នាងនឹងក៏និយាយថាអញ្ចេះអូគេដឹកកបីនឹងគេបូជាយ៉ាញ់គេបូជាយ៉ាញ់គេគេបូជាយ៉ាញ់រំដោះព្រលឹងស្រាប់តែនៅក្នុងយល់សពហ្នឹងគាត់ថាគាត់គ្រាន់តែលឺចឹងគាត់ខ្លាចគាត់ថាអូគាត់ខ្លាចគាត់អត់ហ៊ានចូលទៅទេស្រាប់តែម្នាក់ឈ្មោះលីមីងស្រាប់តែម្នាក់ឈ្មោះលីមីងហ្នឹងណាថាដើរពីក្រោយខ្នងគាត់នឹងមកវិញដើរពីក្រោយខ្នងគាត់នឹងមកវិញស្រាប់តែយកដៃប៉ះលើស្មាគាត់ទៅគាត់ងាកមើលម្នាក់លីមីងហ្នឹងដាច់ត្រឹមកកហ្នឹងណាក្នុងយល់សពទេណាឃើញលីមីងហ្នឹងដាច់កកដាច់ក្បាលបាត់ហើយយកដៃមកប៉ះលើស្មាអញ្ចឹងស្រាប់ថាក្នុងយល់សពហ្នឹងព្រលឹងរបស់គាត់គាត់រៀងខ្លាចគាត់យកដៃមកស្ទាបកកដែលដាច់ដូចថាលីមីងដើរទៅយកដៃទៅស្ទាបកអញ្ចឹងណាថាអឺលីមីងលីមីងលឺសំឡេងលីមីងឆ្លើយស្រាប់តែលីមីងហក់ចុះពីលើកន្លែងហ្នឹងទៅរត់សម្ដៅទៅកន្លែងដែលគេកំពុងដឹកកបីហ្នឹងចាញ់លីមីងស្ទុះឡើងស្ទុះរត់ចូលទៅកន្លែងចំណោមកបីណាស្រាប់តែម្ចាស់កបីនេះគេពហឹកកបីទាំងអស់ហ្នឹងឲ្យវត្តលីមីងហើយលីមីងគេវត្តសិតតែធ្លុះចំកដានទ្រូងកបីនឹងវត្តចំកដានទ្រូងចំពោះចំជើងថាលីមីងឡើងសោះកបីនឹងគេវត្តឡើងខ្ទេចខ្លួនគាត់ភ្ញាក់ត្រឹមប៉ុណ្ណឹងគាត់ខ្លាចពេកគាត់ភ្ញាក់ត្រឹមប៉ុណ្ណឹងយករឿងទៅប្រាប់គ្រប់គ្នានៅនឹងទៅបានប្អូនភិរមប្អូនភិរមគាត់ដឹងរឿងហ្នឹងខ្លះខ្លះដោយសារតែគាត់មានបោគាត់នឹងខ្សែគ្រូដែរគាត់ដឹងរឿងគាត់ក៏ប្រាប់ថារស្មីរស្មីឯងទៅស្រោចទឹកចេញទៅរស្មីឯងទៅស្រោចទឹកទៅណាកុំអញ្ចឹងអីទោះរស្មីអត់មានប៉ះពាល់អីក៏ដោយបើរស្មីឯងได้សពឃើញអញ្ចឹងរស្មីឯងទៅអឺស្រោចទឹកស្រោចអីចេញទៅគ្រាន់តែរឿងនេះគ្រាន់តែរឿងយល់សពបាន2ថ្ងៃក្រោយណាបាន2ថ្ងៃក្រោយម៉ោង1:45នាទីយប់ក៏ពួកគាត់ទទួលដំណឹងតតគ្នាថាលីមីងផុតបាត់ហើយលីមីងស្លាប់បាត់ហើយផុតបាត់ហើយដោយសារតែធ្លុះសួតបើណាគេឈ្មោះលីមីងខ្លះវើយណាគេឈ្មោះលីមីងខ្លះយ៉ាត់ចែកយ៉ាត់ចែកណាឈ្មោះលីមីងកុំប្រហើណាលីមីងហ្នឹងខូចបាត់ហើយស្លាប់បាត់ហើយស្លាប់បាត់ហើយណាម្នាក់ម្នាក់គ្រាន់តែលឺវត្តមានរបស់លីមីងចាប់ផ្ដើមម្នាក់ម្នាក់ស្លន់ស្លោម្នាក់ម្នាក់ស្លន់ស្លោខ្លាំងទេស្លោអាចហើយមួយមួយទៅដល់រោងបុណ្យទាំងអស់គ្នាទាំងអស់អ្នកដែលទៅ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 គេទៅបោះតង់ហ្នឹងណាទៅទាំងអស់អង្គុយមកតុកជុំគ្នាហ្មងអង្គុយមកតុកជុំគ្នាក៏និយាយសួរពិភាក្សាគ្នាថាមានរឿងចែកចែកចែកឥឡូវត្រូវធ្វើម៉េច1 2 3ភាសាគ្នាត្រូវធ្វើម៉េចពួកយើងគួរតែទៅសុំទោសគេទៀតអត់ទៅឲ្យជនជាតិដើមភាគតិចពួកគាត់រៀបចំពិធីឲ្យហ្មងទៅហីទៅឲ្យពួកគាត់រៀបចំទៅហីញាក់ណាស់កូនអញស្រឡាញ់រឿងនេះខ្លាំងអញចង់ចូលថតមកមានលុយថតរឿងហ្នឹងហ្មងកូនប្រមាថគេកូនអញចង់ថតរឿងហ្នឹងណាស់ប្រភាសាគ្នារើសថ្ងៃថាត្រូវទៅត្រូវទៅហ៎កូនត្រូវទៅក្រោយចាប់បនសពលីមិញចាប់សពគ្រប់ពួកគាត់គឺទៅទាំងអស់គ្នាពិតមែននៅក្នុងចំណោមគ្នាពួកគាត់នឹងមានម្ដាយខ្លះគេដឹងរឿងហ្នឹងគេក៏ព្រមឲ្យកូនគេទៅលាមាត់លាកតែអ្នកខ្លះគេលាក់ម៉ាតតដឹងពួកគាត់កូនឯងដឹងពួកគាត់ទៅរកអ្នកណាឲ្យរៀបចំកិច្ចឲ្យគាត់ទៅរកអ្នកនៅខាងកោះញែកជនជាតិដើមនៅខាងកោះញែកកូនបងប្អូនយើងដែលគាត់ជាជនជាតិដើមនៅខាងកោះញែកទៅរកគេបាន2នាក់ប្រុសទាំងពីរដូចមេកទ្រាអញ្ចឹងអ្នកទាំងពីរអ៊ំអ៊ំហ្នឹងគាត់ដូចមេកទ្រាអញ្ចឹង2នាក់ ហើយកូនចៅរបស់គេហ្នឹង4នាក់ទៀត6នាក់គេមករៀបចំកិច្ចពិធីឲ្យសែនសិតតែក្បាលកបីកូនសែនសិតតែក្បាលកបីកូនណាទិញកបីពីរកាត់ក្បាលកបីយកតែក្បាលទេកូនជនជាតិដើមកូនគេគេសែនណាច្រូចលៀងស្នែងលៀងស្នែងកបីកូនលៀងស្នែងកបីនឹងនឹងស្រាបិទរបស់គេគេរៀបគ្រឿងដង្វាយកូនគេឲ្យពួកគាត់ទាំងអស់គ្នាហ្នឹងយកឈ្មោះមកគេរំដោះឈ្មោះឲ្យលោកអ៊ំក៏ធ្វើកិច្ចឲ្យកូនឯងដឹងគាត់និយាយថាម៉េចទេហៅពូម៉ាក់ម្នាក់ទៀតមកអម្នាក់ទៀតអង្គុយលើឡានហៅចុះមកអូនឯងដឹងអ៊ំជនជាតិហ្នឹងគាត់ថាម៉េចទេចុះអូននៅលើឡានហ្នឹងគាត់ចុះមកគាត់តកងឡានឯណាគេម្នាក់ម្នាក់អាអញ្ចឹងហ្មងកូនអឺអ៊ំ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 ខ្ញុំសុំទោសអ៊ំណាពួកខ្ញុំមកតែប៉ុណ្្នឹងនេះឯងអត់មានណាគេទៀតទេចុះអាអូនអង្គុយក្នុងឡានហ្នឹងណាគេអ្នកណាគេអ្នកណាគេអ្នកអង្គុយក្នុងឡានហ្នឹងអ្នកណាគេអ្នកទាំងអស់នឹងអត់មានពីណាគេហ៊ានប្រាប់ថាម្នាក់ដែលអ៊ំនឹងបានឃើញគឺលីមិញឯងអ៊ំអ៊ំអ៊ំអត់អីអ៊ំប្រពពិធីអ៊ំអ៊ំប្រពពិធីហ្មងតើអ៊ំអ៊ំគាត់ធ្វើប្រពពិធីឲ្យអ៊ំហ្នឹងណាអ៊ំជនជាតិហ្នឹងគាត់ធ្វើប្រពពិធីឲ្យគាត់ធ្វើប្រពពិធីគាត់ចាក់ស្រាលៀងស្នែងលៀងអីអូសពគ្រប់កូនសពគ្រប់រៀបសែននឹងបាយគឺសពគ្រប់ទាំងអស់ផុតតែពីសពគ្រប់មែនអ៊ំនឹងអត់ដឹងរឿងអីនិយាយមែននេះតាមភិរមនិយាយថារឿងទាំងអស់គាត់អត់បានប្រាប់ទេគាត់គាត់ប្រាប់ថាពួកគាត់បានប៉ះពីរបស់គេតែអត់ប្រាប់ថាមានអ្នកគេស្លាប់ទេដឹងអ៊ំនឹងនិយាយថាមិនចេះក្រុមពួកឯងណាមានម្នាក់ស្លាប់ហ៎អ៊ំនឹងណាមានម្នាក់ស្លាប់ហ៎ម្នាក់ម្នាក់ចាប់ផ្ដើមអូយអ៊ំមើលច្បាស់ហ៎អ៊ំច្បាស់ហ៎ឆ្ងាញ់ត្រង់អ៊ំនឹងនិយាយថាមិនចេះអូអាអូនមួយនឹងមកជាមួយពួកអូនឯងទាំងអស់គ្នាណាមកជាមួយណាមកជាមួយ ព្រលឹងមួយនឹងបានមកជាមួយពួកអូនឯងទាំងអស់គ្នាហ្នឹងតែអីទេចាំអ៊ំជួយអ៊ំនឹងអុចធូបមកបាច់ស្រាមកកតិនដើរទៅរៀងជ្រៅចូលរៀងជ្រៅបន្តិចអត់ដឹងទៅនិយាយអីខ្លះហើយកូនអ៊ំនឹងបាត់មកសបកអ៊ំនឹងដើរមកវិញអ៊ំនឹងក៏ប្រាប់ថាចេះអាអូននឹងណាអាអូននឹងអាអូននឹងគេប្រើមានព្រាយមួយណាគេប្រើសัตว์របស់គេឲ្យទៅបុកគេប្រើកបីឲ្យទៅបុកហើយឃើញបតៈកាលាគ្នាពីដំបូងមកអត់អ៊ំនឹងនិយាយថាគេប្រើសัตว์របស់គេមួយឲ្យទៅបុកទៅបុកបង្ងាប់ចោលវាគប់ជួនជាមួយរស្មីដែលសពឃើញឃើញលីមេងកបីវត្តហើយលីមេងគ្រោះថ្នាក់កន្លែងបុកចំទ្រូងគប់ជួនអត់កប់ជួនអត់កូនកប់ជួនណាកូនឯងយល់ណាម្នាក់ម្នាក់ព្រឺសបល់អស់ហើយអំឡុងពេលដែលរៀបចំកិច្ចនឹងចប់សពគ្រប់នាំគ្នាឡើងមកដេកនៅក្រុងសែនមនោរមនាំគ្នាឡើងមកដេកក្រុងសែនមនោរមវិញអ៊ំនឹងណាឃើញអ្នកទាំងអស់នឹងឡើងទៅលើឡានអ្នកដែលឃើញហ្នឹងគឺម្នាក់ឈ្មោះជុនអ្នកដែលឃើញហ្នឹងពេលដែលគ្រប់គ្នាឡើងទៅលើឡានជុនហ្នឹងក៏កលេចមកមើលហ្នឹងឃើញអ៊ំហ្នឹងណាឃើញអ៊ំហ្នឹងលើកដៃសាពះសាពះមេឃសាពះចេះអូយអ៊ំប្រុសហ្នឹងណាលើកដៃសាពះសាពះទឹកសាពះដីចេះហើយមើលមកពួកគាត់កវីក្បាលឲ្យអោនមុខចោះពេលហ្នឹងណាជុននិយាយថាចេះអត់ដឹងថាមានរឿងអីទៀតដែលកើតឡើងបើលេងស្ដាអ៊ំហ្នឹងសាពះគេចេះហើយលេងមើលមកពួកខ្ញុំហើយកវីក្បាលចឹងអូយអត់ដឹងថារួចខ្លួនទៀតអត់ទេមើលទៅអត់ដឹងថាពួកគាត់រួចខ្លួនអត់ទេអត់ដឹងហ្មងយោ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 អញរឿងនេះចង់ស្នើសុំប៉ៃប៉ៃឌីថតណានិយាយមែនស្នើសុំប៉ៃប៉ៃឌីឲ្យថតរឿងហ្នឹងហ្មងឆ្ងាញ់ហ្មងកូនណាម្នាក់ម្នាក់នាំគ្នាឡើងមកដល់កន្លែងដេកក៏ភាសាថាអ៊ំនឹងចេះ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 ភាសាអ៊ំអ៊ំចេះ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 ស្រាប់តែពួកគាត់កំពុងតែពិភាក្សាគ្នាកំពុងតែពិភាក្សាគ្នាហ្នឹងណារឿងចម្លែកកូនឯងគិតមើលអង្គុយពិភាក្សាគ្នាក្នុងបន្ទប់ទាំងអស់ទ្វារបើកក្រាក់ទ្វារបើកក្រាក់ចំហប៉ុណ្នេះកូនបើកក្រាក់ ម្នាក់ម្នាក់ហក់ជន់កគ្នាហក់ជន់កគ្នាហ្មងកូនហក់ជន់កគ្នាមានតែម្នាក់ដែលឈ្មោះភេងភិរមទេដែលគាត់ដើរទៅបើទៅបើកទ្វារនឹងអស់ហើយគាត់ដើរចេញទៅអើតមើលខាងក្រៅគាត់សួរអ្នកដែលនៅកន្លែងម្ដុំរីសតហ្នឹងថាអ៊ំមានធូបខ្ញុំសុំធូបគេក៏យកធូបមកឲ្យគេយកទៅអុចប្អូនភេងភិរមទៅអុចធូបឲ្យគេទៅអុចធូបនិយាយជាមួយគេទៅអុចធូបនិយាយជាមួយគេអុចធូបរួចដើរបោកអង្គុយវិញមកនិយាយគ្នាឲ្យម្នាក់ម្នាក់សម្រួលអារម្មណ៍ទៅសម្រួលអារម្មណ៍សម្រួលអារម្មណ៍ទៅអត់អីទេសម្រួលអារម្មណ៍1 2 3 4ហ្នឹងទៅលីមីងចូលសន្ធិដ្ឋលីមីងចូលសន្ធិដ្ឋដឹងសន្ធិដ្ឋអ្នកណាគេហ៎គឺសន្ធិដ្ឋម្នាក់ឈ្មោះនាងព្រោះអ្នកនាងហ្នឹងឯងអ្នកនិយាយរឿងហ្នឹងមុនគេម្នាក់នាងហ្នឹងអ្នកដែលនិយាយរឿងហ្នឹងមុនគេចូលសន្ធិដ្ឋនាងចូលមកដល់ភ្លាមយំហើយដឹងអាការៈខ្មោចចូលសួរថាកើតអីណាគេចូលចឹងណាសួរមួយវិញអញអញលីមីងអញលីមីងណាអញលីមីងចូលសន្ធិដ្ឋលីមីងចូលសន្ធិដ្ឋមកប្រាប់ពូម៉ាក់សុំទោសពូម៉ាក់អញសុំទោសអញអញសុំទោសពួកឯងអញសុំទោសអញសុំទោសអញខ្លាចអាអញខ្លាចនិយាយថាខ្លួនឯងខ្លាចស្លាប់ទៅហើយណាអញខ្លាចអញខ្លាចអញខ្លាចណាស់អញខ្លាចណាស់ប្រាប់ពូម៉ាក់ចុងក្រោយមុននឹងចេញទៅវិញមុននឹងលីមីងចេញទៅវិញចុងក្រោយលីមីងនិយាយពាក្យមួយម៉ាត់ថា ផ្ដាំប្រាប់នាងផងម្ចាស់រូបផ្ដាំប្រាប់នាងផងណាពួកឯងណាប្រាប់នាងផងឲ្យនាងប្រយ័ត្នប្រយែងឈប់ឲ្យនាងមកទឹកដីហ្នឹងតើណាឈប់ឲ្យនាងមកទឹកដីហ្នឹងឈប់ឲ្យនាងមកលេងទឹកដីហ្នឹងទៀតឈប់មកបានន័យថាម៉េចបានន័យថាម៉េចកូនពាក្យហ្នឹងបានន័យថាម៉េចហេតុអីបានសម្ដៅទៅរកនាង ពេលដែលលីមិញជន់របស់គេហ្នឹងនេះមិនបានសុំទោសទេមានតែនាងឯអ្នកដើរទៅលើកមន់ឆ្កាងនាងអ្នកចាប់មន់ឆ្កាងហ្នឹងលើកដោតទៅវិញអានេះខឹងមួយទៅទាំងអស់រឿងហ្នឹងក៏ចាប់ត្រឹមប៉ុណ្្នឹងក៏ចាប់ត្រឹមពេលដែលលីមិញចូលតែបច្ចុប្បន្នគឺគ្រប់គ្នាអត់មានពីណាគេហ៊ានទៅលេងទឹកដីមណ្ឌលគិរីរហូតមកដល់ឆ្នាំ2026ហ្នឹងហើយរហូតដល់ឆ្នាំ2026ហ្នឹងអត់មានទេណាមកក្រុមគ្នាក៏អត់មានណាគេហ៊ានទៅលេងទឹកដីមណ្ឌលគិរីទេអត់ហ៊ានទេនេះសាច់រឿងខ្ញុំមិនដឹងថាបងប្អូនស្ដាប់មកបែបម៉េចទេតែខ្ញុំគ្រាន់តែប្រាប់ថាសេចក្តីប្រមាថរបស់អ្នកឯងមុនដឹងក្រោយទេអ្នកឯងបំពេញគេគេមិនមែនមកផ្លេតកាច់ទេហើយរងចាំតទៅមុខចាំមើលគេធ្វើឯងមើលម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចគេឲ្យឯងទៅម្ដងបន្តិចម្ដងបន្តិចម្ដង ខ្ញុំគិតថារឿងនេះឆ្ងាញ់ណាស់ហើយវាជារឿងដែលអាចនិយាយថាអប់រំមួយដែរណាទោះយើងមិនជឿយើងកុំប្រមាថកន្លែងគេព្រោះបងប្អូនប្រជាជនខ្មែរក៏ដោយប្រជាជនបងប្អូនជនជាតិដើមភាគតិចក៏គេមានអបិយជំនឿរបស់គេគេនៅគោរពសក្ការៈអបិយជំនឿរបស់គេបើយើងទៅបំពេញគេយើងទៅលើសជាមួយគេរឿងអីមិនឲ្យគេខឹងមិនមែនមកផែនដីអ្នកឯងរស់នៅតែម្នាក់ឯងទេត្រូវចាំអ្នកឯងមិនមែនរស់នៅតែឯងយល់ទេអញ្ចឹងអ្នកទាំងអស់គ្នាស្ដាប់រឿងនេះជាការកំដរហើយបងប្អូនអាចគិតពិចារណាបានហើយបើបងប្អូនចង់ឃើញរឿងនឹងថតសុំឌីខ្លួនឯងទៅ mention គាត់មកសុំឲ្យគាត់យករឿងនឹងទៅថតទៅជាតិទៅណាអូនជាតិមកអរគុណច្រើនបងប្អូនទេត្រីសុខសប្បាយភាព។